ទីដល់ពេលបដូរទឹកទៀតហើយមួយខែកន្លះបដូរទឹកម្ដងនេះសិតទៅធំធំមេបាធំធំហ្នឹងធំមកអានេះពូជសុតរបស់វា 100% ហ្មងអត់មានខ្លាញ់ខ្លាយទេនេះមេបាពូចាស់ធំធំមែនទេពូនេះអត់សូវពងមែនទេពងតិចតែទេអាយុវាចាស់ហើយគាត់ថាពូវានៅពងតែគាត់ថាវាពងតិចជាងអាយុក្មេងក្មេងពូនេះតែ5 10ទេ1គីឡូទៅមុនធំធំណាត់យ៉ានេះឥឡូវនឹងប្រហូរទឹកដូរទឹកវាចោលម្ដងនេះពួកទូចទូចទូចក៏ប្រហូរដែរដូរទឹកចោលដូចគ្នាខែកន្លះហើយចឹងម្ដងដូរនេះនៅក្នុងនេះដូរទឹករួចយើងប្រហូរទឹកដាក់ចូលវិញហ្នឹងទៅទៅនេះសិនទៅទឹកទៅតែថែអំបិលយើងថែអំបិលរៀងការដូរហើយថែអំបិលដោយសារទឹករត់វាអត់មានអំបិលទេវាខ្វះជាតិអំបិលយើងក្នុងម្អាងនេះខ្ញុំថែអំបិលថែមកដាប់អំបិលពុះយើងប្រហូរដាក់ហើយនេះអំបិលអំបិលពុះនេះយើងមើលតាមកម្រិតទឹកទៅអញ្ចឹងមើលទឹកយើងដាក់ពេញដល់មាត់អាងបានន័យថា4ទឹកយើងដាក់អំបិលនេះ2ស្ពាបាយហើយអានេះខ្ញុំដាក់តែ2ទឹកកន្លះទេទឹកអញ្ចឹងខ្ញុំដាក់អំបិលក្តាប់មកសភាបាយអំបិលពុះយើងហ្នឹងបងចូលទៅវាមានជាតិរ៉ែគឺខ្ជងវាសុខភាពល្អវាអត់ឈឺទឹកតូចទឹកធំតែដាក់ទឹកជាតិអំបិលហ្នឹងចូលដោយសារទឹកក្រៅអត់មានទេវាវោះនេះកាមើលក៏បានដែរចំពោះទឹកបឹងទឹកត្រពាំងវាមានទឹកជាតិអំបិលស្រាប់ហើយយើងមើលជាក់ស្ដែងណានៅចន្លោះពី 0.4 0.6 0.7 0.8 ហ្នឹងបានណាភាគរយយកតាមកំហាប់វាប៉ុណ្ណឹងទៅនឹងឲ្យរួចបានយើងអាចដូរទឹកទៅពណ៌វាស្អាតណាចូលពណ៌វាស្រស់តែមានពេលអាចដូរវាទៅពណ៌វាស្រស់ហើយវាអត់ stress តែទឹកស្អុយមានអាមូញ៉ាច្រើនអត់ពងអត់អីសឹកខ្ចងអត់ពងទេណាយើងដូរទឹកដាក់ចំណីចោសូឡាយកវាស៊ីទៅសាប់ដាំពីរថ្ងៃចាប់ដាំពងបន្តទៅយើងអាចដូរវាអត់ងាប់ទេតែវាអត់វាអត់លូតវាអត់លូតទៅមុខទៀតបើកូនវិញនៅប្រព័ន្ធកូនដៃនៅប្រព័ន្ធកូនដៃនឹងអត់ឡើងទៅទៀតទៅជាក្រឹមអពុនេះធំធំណាស់ពួកនេះជិត2ឆ្នាំខ្លះមួយឆ្នាំកន្លះ2ឆ្នាំហើយធំធំអានេះអានេះ5ដបអី1គីឡូ10 5ដបធំធំមើលមួយនេះមុខវាឡើងធំមែនតើយើងគៀបអានេះវាទៅចូល50មីលីម៉ែត្រធំណាស់វាធំធំទឹកក្រហមចូលអានេះខ្ចប់ដើមដកទាំងហាលបាទកំពុងខ្ចល់ហ្នឹងមួយនេះកំពុងខ្ចល់វានេះដើមដកនេះដកមកដោយសារទឹកថ្មីយើងដូរហ្នឹងវាចាប់ដើមដកហាលដកហើយមានខ្ចល់ហើយវាបាត់ទៅវិញហ្នឹងគ្រប់នាទីវាទៀតបានវាអស់ខ្ចល់វាដកវាបើកមកទៀតចឹងដកទាំងហាលដែរហ្នឹងមានទុំខ្ចល់វាចំនៅក្នុងហ្នឹងចឹងវាទាំងការអុកស៊ីហ្សែនដែរនេះនេះនេះកំពុងខ្ចល់ប្រមូលខ្ចល់ហ្នឹងមកផុតលើទឹកមកវាដក
មិនទឹកហាក់ហ្នឹងវាក៏ទាញប្រមោយឡើងលើវាដកយកមកទឹកនៅខ្ពស់ហ្នឹងវាហត់តាមនីតិរបស់វាអញ្ចឹងណា